បាទសូមជំរាបសួរនឹងសួស្ដីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយនៅក្នុងវីដេអូនេះគឺយើងនឹងនិយាយគ្នាទាក់ទងទៅនឹងផ្នែកមួយទៀតនៃ paragraph ដែលវីដេអូមុនគឺយើងបាននិយាយគ្នាហើយទាក់ទងទៅនឹង topic sentence supporting sentences ចែកនៅក្នុងវីដេអូនេះគឺយើងនឹងនិយាយគ្នា២ផ្នែកមួយទៀតគឺគេហៅថា concluding sentence នេះ concluding sentence ចឹងដើម្បីកុំអោយខាតពេល let's go Okay ឥឡូវយើងមកដល់បាទ paragraph របស់យើងឯផ្នែកនៃ paragraph របស់យើងគឺ concluding sentence អញ្ចឹងឥឡូវយើងមើលថាតើអ្វីទៅគឺជា concluding sentence is what is a concluding sentence អញ្ចឹងនេះគឺជានិយមន័យ that concluding sentence is the last sentence of the paragraph អញ្ចឹងគេថា concluding sentence បាទគឺជាប្រយោគបាទចុងក្រោយ nay kathakan nei the last sentence of a paragraph mhm mm it concludes or wraps up a paragraph banay tha vi bok sarop ba rur ko kathatha ya yeung deng hai ba keu conclude banay tha yeung sarop sik dai ba yei su sdaap nei ba keu sarop sik dai mhm it lets the reader know that you have finished talking about the idea introduced by the topic sentence បាទអញ្ចឹងគេថា concluding sentence នឹងគឺវាអនុញ្ញាតឲ្យអ្នកអាននឹងដឹងថាអូសកន្លែងនេះគឺដល់ទីបញ្ចប់ហើយកន្លែងនេះគឺបាទជាកន្លែងដែលត្រូវបូកសរុបសេចក្តីបាទពីតបែគេតពី topic sentence នឹងមកឃើញទេបាទគឺមានន័យអញ្ចឹងបាទអញ្ចឹងឥឡូវយើងទៅមើលបាទផ្នែកបន្តទៀតបាទគេថាជាចំណុច បាទសាមសេងនៃ concluding sentence នេះចំណុចដែលយើងគួរយល់ដឹងបាទអញ្ចឹងគេថាម៉េចគេថា a concluding sentence often has one of these four important purposes បាទអញ្ចឹងគេថា concluding sentence វាតែងតែមានបាទគោលបំណងមួយបាទក្នុងចំណោមគោលបំណង4សំខាន់ៗខាងក្រោមនេះគេថា it restates the main idea បាទគឺវានិយាយពីបាទ main idea គេថាថាវាបូកសរុប អ្នកនេះពុសរុប main idea គឺពុសរុបគំនិតសំខាន់នៃ paragraph it summarizes the main idea or points in the paragraph បាទអញ្ចឹងមកន័យថាវាសរុបអានេះបាទ summarize នោះមកថាបាទសរុបឬក៏បាទគេហៅថាជាអីគេសង្ខេបអានេះបាទសង្ខេបនៅបាទគំនិតសំខាន់ឬក៏ជាចំណុចបាទផ្សេងៗនៅក្នុង paragraph ហ្នឹងតែម្ដង often it says about the same thing as the topic sentence but in different words គេថាជារឿយរឿយគឺគេនិយាយដូចតែគ្នាទេបាទណាបានឯថាគេគេនិយាយមិនស្អីជិះខុស the topic sentence ក៏ថាវាគ្រាន់តែការប្រើប្រាស់ពាក្យខុសគ្នាទេយើងចង់និយាយថានៃបាទភាសានេះណានៃភាសាតែនឹង topic sentence តែគ្រាន់តែថាគេប្រើពាក្យបាទខុសគ្នាតែប៉ុណ្្នឹងទេទីពីរគេថា it offers a suggestion ណាវាផ្ដល់នៅ ការផ្ដល់ជាមតិជាយោបល់អីយ៉ាងណាបាទ it tells readers something they should think or do គឺវាប្រាប់បាទអ្នកអានបាទនៅពេលដែលអានទៅគឺបាទអាចថា paragraph ហ្នឹងប្រាប់អ្នកអាននៅអវ័យដែរអ្នកអានគូតគិតឬក៏អ្នកអានបាទគួរតែធ្វើអីយ៉ាងណា it gives an opinion បាទគឺវាផ្ដល់ជាគំនិតផ្ដល់ជាយោបល់ឃើញទេ it tells readers the writer thoughts or beliefs about a topic អញ្ចឹងបើថាវាផ្ដោតជាគណនិតអញ្ចឹងវាប្រាប់អ្នកអានហ្នឹងបាទពីគណនិតរបស់អ្នកសរសេរឬក៏ជាជំនឿរបស់អ្នកសរសេរបាទពីប្រធានបាត់ណាមួយឬក៏ពីប្រធានបាត់ដែរកំពុងតាអានហ្នឹង And number 4 it makes a prediction បាទថាវាធ្វើការទូតទីអ្ហ៎ណាបាទយើងអាចធ្វើការទូតឯងណាបាទដូចជាឯងយើងមើលទៅគេថា it tell readers what might happen in the future ណាបាទអាចថា paragraph បាទគឺនៅក្នុង concluding sentence គឺប្រាប់អ្នកអានបាទថានឹងមានរអ្វីកាត់ឡើងនៅប៉ែលខាងមុខបាទឯង in the future អញ្ចឹងណាបាទអញ្ចឹងឥឡូវយើងទៅមើលបាទចំណុចបាទបន្ទាប់មកទៀតគឺការថា transitional words ឬក៏ transition words អ្ហ៎គេថាពាក្យដែលយើងតែងតែប្រើអាហ្នឹងក៏ជាចំណុចដែលកូនសិស្សបាទម្នាក់ឬពីរ្នាក់ដែលគាត់ស្នុំពោថា ឲ <Ce> ្យជ so ួយលើកបាទតកតងទៅនឹងពាក្យដែលយើងប្រើណានៅក្នុងប៉ារ៉ាហ្ក្រាហ្វនៅពេលដែលយើងសរសេរហ្នឹងគឺបាទយើងប្រើពាក្យពេចពេចអីគេខ្លះអីចឹងណាអញ្ចឹងនៅក្នុង concluding sentence គឺនេះយើងតែងប្រើពាក្យពេចពេចទាំងអស់ហ្នឹងណាបាទគេថា the following are transition words and phrases commonly used at the beginning of a concluding sentence បាទអញ្ចឹងនិយាយសរុបស្ដាប់គឺពាក្យទាំងអស់ហ្នឹងគឺជាពាក្យដែលគេតែងតែប្រើយើងមិនចាំបាច់យល់ transition word អីណានទេបាទគឺបើណាយថាពាក្យដែលគេប្រើបាទនៅពេលដែលយើងចាប់ផ្ដើមបាទសរុបសេចក្តីណានៅពេលដែលយើងបូកសរុបសេចក្តីអញ្ចឹងបាទយើងប្រើពាក្យទាំងអស់ហ្នឹងបាទដូចជាអីគេ as a result I, as a result as a result យើងបកជាខ្មែរប្រហែលជាអញ្ចឹងហើយបាទដោយសារអញ្ចឹងហើយណាដោយសារអញ្ចឹងហើយបាទ it certainly certainly okay ឥឡូវអ្នកទាំងអស់គ្នាអាចអាចថាមិនចាំបាច់បូកប្រែមួយក៏បានដែរគ្រាន់តែដឹងថាពាក្យទាំងអស់ហ្នឹងគឺគេប្រាដើម្បីបាទសរុបស្េចដៃគ្រាន់តែខុសគ្នាតែបន្តិចបន្តិចទេឃើញទេបាទ for these reasons or for this reason បាទអាហ្នឹងក្នុងករណីអ្នកទាំងអស់គ្នាលើកឡានជា head poll អូមាន head poll ចំនួន4ដែលអ្នកទាំងអស់គ្នាគូរហាត់ប្រាមាន head poll ចំនួន5ដែលអ្នកទាំងអស់គ្នា គូតែអានសិភុអឺបាទអីស៊ីងៗអញ្ចឹងបាទសិនដល់អ្នកទាំងអស់គ្នាផ្ដលជាផលអញ្ចឹងណាអញ្ចឹងអាចប្រានេះទៅ for this reason ឬក៏ for this reason ណា For this reason បាទនេះថាតមួយណា For these reasons អានឹងបាទថាបាទយើងប្រានឹងគឺអាចថា reason នឹងមានច្រើនអញ្ចឹងណាអីយ៉ា clearly មាន overall we got conclusion ណា in conclusion បាទកន្លែងនេះគឺខ្ញុំផ្លិចមួយគឺកន្លែងខមា អីねខាម៉ាអញ្ចឹងជាទូទៅគេថាបាទនៅខាងក្រោយគឺតែងតែមានខាម៉ាបាទខាម៉ាគឺពាក្យក្រោយពាក្យទាំងនោះហ្នឹងណាបាទអញ្ចឹងពាក្យដែលគេឧស្សាហ៍ប្រាមាន the in conclusion ហ្នឹងណាបាទឬក៏ in brief អីយ៉ាងណាបាទអញ្ចឹងយ៉ាអាហ្នឹងគឺអាចថាបាទមើលទៅតាមនឹងបាទបន្ថែមៗទៅអ្នកទាំងគ្នាអាចមើលបន្ថែមបានក៏អង្គថាពាក្យទាំងនោះហ្នឹងគឺគេឧស្សាហ៍ប្រប្រើដើម្បីបាទយកទៅបូកសរុបសេចក្តីនៅក្នុង paragraph អូខេ បាទអញ្ចឹងឥឡូវយើងបាទទៅចំណុចបាទបន្ទាប់គឺទៅមើល paragraph ណានេះទៅមើល paragraph អញ្ចឹងនេះគឺជាឧទាហរណ៍នៃ paragraph ហើយយើងមាន topic sentence ហើយយើងមាន concluding sentence ណាអឺ topic sentence មកគេថា ebook readers are excellent devices for students ប uh, e e ាទទាំងគេថា ebook reader ebook reader គឺមានន័យថាអឺ ឧបករណ៍អានសិភៅជាលេខអេឡិចត្រូនិចណាបាទដូចជា iPad ដូចជា Kindle បាទដូចជាអីចឹងទៅណាសម្ប័យឲ្យខ្ញុំរងហ្នឹងខ្ញុំអានសិភៅបាទខ្ញុំប្រើ iPad គឺខ្ញុំអត់ប្រើសិភៅឬក៏ជា Kindle អីទេគឺអាននៅលើ iPad តែម្ដងអាហ្នឹងគឺជាប្រភេទមួយដែលគេហៅថា e-book readers អញ្ចឹង topic sentence គឺគេនិយាយថា e-book reader គឺវាជាបាទឧបករណ៍ដ៏ល្អបំផុតអានេះ excellent ជាឧបករណ៍ដ៏ល្អបំផុតសម្រាប់បាទសិស្ស អានេយ៉ាสําหรับខ្ញុំក៏ខ្ញុំបានຢູ່ស្របដែរសម័យខ្ញុំជាគ្រូបាទខ្ញុំក៏ຢູ່ស្របដែរបាទຢູ່ស្របតាមថាសិភៅដែលខ្ញុំទៅបរៀននៅសាលាអានេបាទឬក៏បរៀនអនឡាញរាល់ថ្ងៃក៏ខ្ញុំអត់ដែរទៅប្រើសិភៅបាទជាការថាសិភៅនេះណាបាទ paper book ណាបាទគឺប្រើនៅលើ iPad ជា e-book បាទដាក់នៅក្នុង e-book reader ទាំងអស់បាទអញ្ចឹងគឺឃើញថាមានភាពងាយស្រួលមែនទែនយើងអត់មានបញ្ហាជាក្បាលវល់មុខរឿងพลิកសិភៅនេះសិភៅនេះ បាទឬកាន់សភើតេធុន Yeah you see គឺងាយស្រួលអញ្ចឹងអានេះបងអ៊ុយគេនិយាយថា e-book readers are excellent devices for students អញ្ចឹងនៅពេលដែលគេ conclude មកគេថា it is clear that e-book readers have certainly made student life much easier ឃើញទេបាទ ជា concluding sentence បាទគឺមានន័យថាតាមការពិយោគទេអត់មាន sentence ទេបាទគឺតាមមួយពិយោគទេអានេះខ្ញុំអត់បានធ្វើការអានឲ្យស្ដាប់បាទនៅក្នុង supporting sentences ទេអ្នកទាំងអស់គ្នាអាចអានខ្លួនឯងប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញគឺចង់បង្ហាញនេះ concluding sentences បាទបើមិនជាអ្នកទាំងអស់គ្នាបាទកាលេកមើលទៅបាទគឺយើងឃើញហើយបាទយើងមើលចេះមកនេះ បាទយើងវិភាគអានេះតកតងទៅនឹងការវិភាគគឺយើងឃើញថា top 2 sentence គឺយើងឃើញឯក book readers are excellent devices for students បាទអញ្ចឹង e book reader គឺជាឧបករណ៍ដែលល្អដែលបាទពិសេសវិសាលហ្នឹងណាបាទសម្រាប់សិស្សហ្នឹងណាបាទជាឧបករណ៍ដែលល្អបំផុតសម្រាប់សិស្សអីចឹងទៅណាអញ្ចឹងនៅទីដែលគេ conclude គេថា it is clear that e book readers have certainly made students life much easier okay យើងមើល explanation របស់គេទៅគេថា This concluding sentence also relates the idea of the topic sentence. The examples in the paragraph show how ebook readers simplify students lives, and the concluding sentence emphasizes these facts. concluding sentence. be တက်តងទៅនឹងបាទ topic center នេះបាទហើយនៅក្នុង example នៅក្នុង paragraph បើសិននៅអ្នកនរគ្នាអានគឺអ្នកនរគ្នានឹងឃើញថាគេប្រើយមសម្រាយ simplify បាទ simplify គឺសម្រាយសម្រាយថាម៉េចហេតុអីក៏ e-book reader វា excellent สําหรับ student បាទវា excellent สําหรับ student ចឹងគេប្រើយមសម្រាយហេះបាទយមសម្រាយចឹងនៅក្នុង concluding sentence គឺបានន័យថាយើង emphasize emphasize បានន័យថាយើងសង្កត់ អ alé យើងសង្កត់ន័យវាបន្ថែមទៀតយើងបញ្ជាក់បន្ថែមទៀតអូខេអញ្ចឹងនេះគឺជាគេហៅថា concluding sentence ឲ្យតែយើងគួរយល់អញ្ចឹងនៅពេលໃດសរសេរអ្នកទាំងអស់គ្នាអាចបែរយកគំរូតាមមួយណាក៏បានដែរបែរជា restate ឬក៏ជាស្អីស្អីដែលខ្ញុំបានរៀបរាប់មិញណាណា អញ្ចឹងយ៉ាតកតងទៅនឹងមេរៀននៅក្នុងវីដេអូនេះគឺខ្ញុំសុំច្បាប់តែប៉ុណ្ណឹងហើយនៅវីដេអូក្រោយគឺខ្ញុំនឹងនិយាយបន្ថែមតកតងទៅនឹង concluding sentence ដោយដកស្រង់ចេញពីសព្ភៃផ្សេងទៀតនេះគឺខ្ញុំដកស្រង់ចេញពីសព្ភៃមួយឈ្មោះថា great writing អញ្ចឹងនៅក្នុងវីដេអូក្រោយគឺខ្ញុំនឹងបាទលើកបាទតកតងទៅនឹងសព្ភៃផ្សេងៗទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាយល់ហើយនៅវីដេអូក្រោយៗទៀតខ្ញុំនឹងជាមបាទឲ្យជាឧទាហរណ៍ paragraph time ទៀតរួចហើយបាទយ៉ាតេតងតំណការសន្និបាតរបស់យើងគឺនឹងចប់បាទឆាប់ឆាប់នឹងអញ្ចឹងយ៉ាវីដេអូនេះគឺមានតែប៉ុណ្ណឹង until next time we say amau peace